emoção. Kelakuan Necham Tineto rebah krom Catalan terban kelemu di kering krom khan Premier League. Chong ban serupai dai krom baton di midbon Barcelona tim tim demlai krom perman. Mepai pilihan aero. Necham Tineto rebah krom Barcelona hak mensai ban penghang kelun yang nyopun manuti. Bentopi terban krom baton di midbon Barcelona tengpi krom baton Valencia kapicinan pipon dan perembun. Kering demlai krom perman mepai permuilin aero. រីឯសម្រាប់រដូវកាលឆ្នាំ2019-2020នេះទៀតសោតអ្នកចាំទីសញ្ជាតិប្រេស៊ីលបានបង្ហាញខ្លួនត្រឹមតែ5%តែប៉ុណ្ណោះសម្រាប់ក្រុមការប្រកួតជាមួយក្រុមបាតតកាតាឡាន់ទន្ទឹមនឹងនេះផងដែរដោយយោងទៅតាមរបាយការណ៍មួយដែលបានចុះផ្សាយដោយកាទំព័រ Sport ប្រពន្ធដដែលបានបន្ថែមទៀតថាក្រុមបាតតនៃមែនប៊ុនបាសេឡូណានឹងយល់ព្រមលោកកីឡាករអ្នកចាំទីណេតូចេញភ្លាមភ្លាមប្រសិនបើពួកគេទទួលបានទឹកប្រាក់ប្រមាណ20លានអឺរ៉ូពីការលួចអ្នកចាំទីរំនេះគូបញ្ជាក់ផងថាក្រៅពីក្រុមបាតតស៊ីហ្វីយូណៃតេដក៏មានក្លឹបពីរផ្សេងទៀតគូកំពុងតែទន្ទឹងរង់ចាំឱកាសដើម្បីទិញយកអ្នកចាំទីណេតូទៅកាន់ក្លឹបរៀងៗខ្លួនផងដែរដែលនោះគឺក្លឹបបាតតកំពុងធំអាសេណលនិងក្លឹបបាតតអេរ
Emoção. អតីតកីឡាករថ្នាក់របស់ក្រុមបាត់ទាត់ប្រេសាំងសម្ងរបានក្រុមបាល់ជ័យជំនះឲ្យក្រុមបាត់ទាត់បាយិននៃលើកពីរង្វាន់ឆាមពីលីករដូវកាលឆ្នាំ2018អតីតកីឡាករឈុតយុវជនរបស់ក្រុមបាត់ទាត់ប្រេសាំងសម្ងនោះគឺកីឡាករឃីងស្លីខូមែនរបានក្រុមបាល់មួយគ្រាប់គាត់នៅក្នុងការប្រកួតដែលក្រុមបាត់ទាត់បាយិនម្នាក់បានទទួលជ័យជំនះទៅលើក្រុមបារាំងប្រេសាំងសម្ងដល់លទ្ធផលមួយទៅនឹង0នៅក្នុងវគ្គប្រកួតក្រុមខាន់ឆាមពី
ប់ក្រុមបាតុតបាយិនម្នាក់នៅនាទីទី59ពីការបញ្ជូនរបស់កីឡាករខ្សែការពារជូសូគីមីកដែលជួយឲ្យក្រុមអាឡឺម៉ង់ក្លាយជាជើងឯកពានរង្វាន់តំបន់អឺរ៉ុបលើកទី6មិនតែប៉ុណ្ណោះក្រុមបាតុតបាយិនម្នាក់បានក្លាយជាក្រុមតែមួយគត់ដែលបានលើកពានរង្វាន់ឆាំពីលីកដែលទទួលបានជ័យជំនះរាល់11ប្រកួតដែលពួកគេបានចូលរួមនៅរដូវកាលនេះក្រុមបាល់ទាត់បេសាចក្រហម Manchester United បានបោះបង់កីឡាករគោលដៅរបស់ខ្លួនមួយរូបព្រោះតែតម្លៃខ្លួនថ្លៃពេកក្រុមបាល់ទាត់បេសាចក្រហម Manchester United ត្រូវបានគេដឹងថាបច្ចុប្បន្ននេះកំពុងតែដណ្ដើមដុតជើងដើម្បីស្វែងរកទិញកីឡាករថ្មីៗសម្រាប់យកមកពង្រឹងសមត្ថភាពនៅក្នុងក្រុមនៅរដូវកាលក្រោយដែលគោលដៅដ៏ធំរបស់ពួកគេនោះគឺកីឡាករវ័យក្មេង Jadon Sancho តែការជួចជាទិញយកកីឡាករខ្សែបរិស្លាប់វ័យក្មេងរូបនេះហាក់មិនទទួលបានលទ្ធផលវិជ្ជមាននោះទេបើជឿទៅតាមរបាយការណ៍ដែលទទួលបានដោយការទំព័រ The Mirror បានឲ្យដឹងថាក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ហាក់បោះបង់ក្តីសង្ឃឹមសម្រាប់ការទិញយកកីឡាករខ្សែបរិយុទ្ធ Jadon Sancho មកកាន់ទឹកដី Old Trafford ហើយបន្ទាប់ពីការជួចជាហាក់ប្រព្រឹត្តទៅមិនរលូនពលគឺក្រុមបាល់ទាត់បរិស័ទដែលមិនព្យាយាមទីតម្លៃខ្លួនរបស់តារាឆ្នាំរូបនេះខ្ពស់ពេកដែលពួកគេមិនព្រមលក់ Jadon Sancho ចេញនោះទេប្រសិនបើមិនបានទឹកប្រាក់ប្រមាណ18លានផោន ពីការលក់កីឡាករសញ្ជាតិអង់គ្លេសរំនេះដែលឡាយម្ចាស់ដី Old Trafford ក៏គិតថាប្រាក់ពលកម្ម30ម៉ឺនផោននៅក្នុងមួយសប្តាហ៍ដែលនឹងត្រូវផ្ដល់ជូនយុវជនវ័យ20ឆ្នាំរំនេះប្រសិនបើរូបគេពិតជាបានមកលេងនៅក្នុងប្រទេសអង់គ្លេសនោះគឺប្រកាសជាធ្វើឲ្យក្រុមមានបញ្ហាផ្នែកហិរញ្ញវត្ថុជាមិនខានដោយសារតែចំនួននោះគឺពិតជាច្រើនលើសលប់សម្រាប់ពួកគេសរុបសេចក្តីមកក្រុមបាល់ទាត់បីសាច់ក្រហមបានសម្រេចដកខ្លួនក្នុងការតាមទិញកីឡាករគោលដៅរំនេះនេះពេលបច្ចុប្បន្នតែពួកគេក៏មិនបោះបង់ចំណងសម្ឆោដោយងាយៗនោះដែរពួកគេនឹងព្យាយាមតាមចុះកងត្រាយយកដឹករូបគេសារជាថ្មីនៅលើការក្រោយអេម៉ូសិនអតីតជើងចាស់លោករីអូហ្វាដេណេតបានរីកគុណកីឡាកររបស់ក្រុមបាតុតប្រេសាំងសេម៉ាំងម្នាក់ថាលេងបាល់ដោយគ្មានភាពជឿជាក់នៅក្នុងវគ្គប្រេចព្រាត់គ្រប់ខណ្ឌឆាមពីលីកអតីតខ្សែការពារឆ្នាំរបស់ក្រុមបាតុតបេសាច់ក្រហម Manchester United លោក Rio Ferdinand បាននិយាយថាកីឡាករខ្សែប្រយុទ្ធ Kylian Mbappe របស់ក្រុមបាតុតបារីសាំងសេម៉ាំងហាក់បាត់បង់ចំណឿចិត្តនៅក្នុងការប្រកួតទៅនឹងក្រុមបាតុតបាយិនម៉ូនីកក្នុងវគ្គប្រេចព្រាត់គ្រប់ខណ្ឌឆាមពីលីកក្រុមបាតុតបារីសាំងសេម៉ាំងទទួលបានឱកាសយ៉ាងល្អនៅក្នុងតង់ទី1ដោយកីឡាករ Kylian Mbappe ព្យាយាមសុតបាល់ដែលបញ្ជូនដោយកីឡាករខ្សែបំរើ Ander Herrera ប
ប៉ុន្តែត្រូវបានរារាំងដោយអ្នកចាំទីឆ្នាំ Manuel Neuer របស់ក្រុមបាទតបាយិនម្នេញហើយលោក Rio Ferdinand បានយល់ឃើញថាវាជាឱកាសមួយដែល Mbappé សង្ឃឹមនឹងឆក់យកឲ្យបានតាំងពីមុនពេលដែលការប្រកួតបានមកដល់អតីតខ្សែកាពីរំនេះបាននិយាយថានេះជាអ្វីដែលគេអាចនឹងស្រមៃឃើញកាលពីយូរមិញជាឱកាសបែបនេះគេមិនបានធ្វើវាដោយភាពជឿជាក់នោះទេវាមើលទៅឃើញថាគេមិនមានចំណុចចិត្តនៅក្នុងការសុតបាល់មួយគ្រាប់នេះឡើយក្លឹបបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងបានចាយលុយជាង 1,200 លានអឺរ៉ូទម្រាំប្រែមុខមាត់មកជាក្រុមខ្លាំងនៅក្នុងប្រទេសបារាំងនឹងឈានទៅដល់វគ្គប្រកួតគ្រប់ខណ្ឌឆាមពីលីកក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងបានឈានមកកាន់វគ្គប្រកួតគ្រប់ខណ្ឌឆាមពីលីកជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ពួកគេក្រោយពីមានការផ្លាស់ប្ដូរជាច្រើនចាប់តាំងពីក្លឹបត្រូវបានកាន់កាប់ដោយខ្សែរាជវង្សនៃប្រទេសកាតានៅក្នុងឆ្នាំ2011បើរាប់ចាប់តាំងពីពេលនោះមកម្ចាស់ក្លឹបថ្មីរបស់ក្រុមបាទតប្រេសាំងសេម៉ាំងបានចំណាយទឹកប្រាក់ប្រមាណ 1,254 លានដុល្លារទៅលើការដោះដូរកីឡាករដែលបានផ្លាស់ប្ដូរក្លឹបមួយនេះឲ្យក្លាយជាក្លឹបយក្សមួយនៅក្នុងប្រទេសបារាំងសម្រាប់រយៈពេល9ឆ្នាំចុងក្រោយក្រុមបាទតប្រេសាំងសេម៉ាំងបានឈ្នះពានរង្វាន់ក្របខ័ណ្ឌលីកអូចំនួន7លើកពានរង្វាន់កូប៉ាដេហ្វ្រង់ចំនួន5លើកពានរង្វាន់ហ្វ្រេនលីខាប់ចំនួន6លើកនិងពានរង្វាន់ហ្វ្រេនស៊ុបភើខាប់ចំនួន7លើករដូវកាលឆ្នាំ 2011-2012 ក្លឹបប៉ារីសសាំងហ្សឺម៉ាំងបានចំណាយទៅប្រាក់ប្រមាណ 107.1 លានអឺរ៉ូដើម្បីទិញយកកីឡាករថ្មីដែលក្នុងចំណោមនោះពួកគេបានចំណាយទៅលើកីឡាករ Javier Pastore នៅក្នុងតម្លៃប្រមាណ42លានអឺរ៉ូនៅរដូវកាលឆ្នាំ 2012-2013 ទឹកប្រាក់ចំនួន 151 លានអឺរ៉ូត្រូវបានចំណាយទៅលើកាដាដូហើយក្លឹបបារាំងមួយនេះបានទិញយកកីឡាករ Thiago Silva ក្នុងតម្លៃប្រមាណ42លានអឺរ៉ូ Lucas Moura ក្នុងតម្លៃប្រមាណ40លានអឺរ៉ូកីឡាករEzequiel Lazevi ក្នុងតម្លៃប្រមាណ30លានអឺរ៉ូកីឡាករ Zlatan Ibrahimovic ក្នុងតម្លៃប្រមាណ21លានអឺរ៉ូរួមជាមួយនឹងការនាំយកកីឡាករ David មកចូលរួមផងដែរកីឡាករ Edinson Cavani, Marquinho, Johan Caballé ជាកីឡាករជំនួសថ្មីរបស់ក្លឹបបាទតប្រេសាំងសេម៉ាំងក្នុងឆ្នាំ2013ដោយក្លឹបបានចំណាយទឹកប្រាក់ប្រមាណ 135.9 លានអឺរ៉ូមុនពេលដែលទិញយកកីឡាករ David Luiz ក្នុងតម្លៃប្រមាណ 49.5 លានអឺរ៉ូនៅឆ្នាំបន្ទាប់ក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងបានចំណាយ 166.1 លានអឺរ៉ូនៅរដូវកាលឆ្នាំ 2015-2016 និងចំណាយ 134.5 លានអឺរ៉ូបន្ថែមទៀតនៅក្នុងរដូវកាលបន្ទាប់ប៉ុន្តែវាមិនអាចប្រៀបធៀបទៅនឹងរដូវកាលនាឆ្នាំ2017នោះទេដោយការនោះពួកគេបានធ្វើឲ្យពិភពបាល់ទាត់មានការភ័យផ្អើលដោយពួកគេបានចំណាយទឹកប្រាក់ប្រមាណ222លានអឺរ៉ូដែលជាតម្លៃបំបីកំណត់ត្រាក្នុងការផ្ទេរនាំយកកីឡាករខ្សែប្រលិចឆ្នាំនៃម៉ាពីក្លឹបបាល់ទាត់នៃមែនប៊ុនបាសេឡូណាហើយព្រមព្រៀងទិញផ្ដាច់កុងត្រារបស់កីឡាករ Kylian Mbappé ពីក្លឹបបាទតម៉ូណាកូដែលពួកគេបានខ្ចីជើងមួយរដូវកាលក្នុងតម្លៃប្រមាណ145លានអឺរ៉ូនៅរដូវកាលបន្ទាប់នៅក្នុងឆ្នាំ2019ក្លឹបដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉ារីសបានចំណាយទឹកប្រាក់ប្រមាណ95លានអឺរ៉ូទៅលើការនាំយកកីឡាករឆ្នាំឆ្នាំមកពីលីគកំពូលអេស្ប៉ាញដែលរួមមានដូចជាកីឡាករ Kylian Navas និង Pablo Sarabia ជាដើមបាទទោះបីជាមិនអាចខ្លះជាជើងឯកឆាំពីលីកក៏ពិតមែនប៉ុន្តែក្រុមបាទតប្រេសាំងសេម៉ាំងត្រូវបានចាត់ទុកថាគឺជាក្រុមមួយដែលស្ថិតនៅក្នុងចំណោមក្រុមដែលល្អបំផុតនៅក្នុងតំបន់អឺរ៉ុបនាពេលបច្ចុប្បន្ននេះ